ដែលបានមកវិស្វកម្មជីវសាស្ត្រនៅប៉ាកម្មវិធីថ្មីមួយគឺបរិញ្ញាបត្រវិស្វកម្មផ្នែកបច្ចេកវិទ្យានិងវិស្វកម្មអាហារនេះគឺជាឯកទេសពហុជំនាញរួមបញ្ចូលវិជាសាស្ត្របច្ចេកវិទ្យាវិស្វកម្មដើម្បីផលិតនិងត្រួតពិនិត្យអាហារចាប់តាំងពីកសិដ្ឋានរហូតដល់លើតុដើម្បីប្រកាសថាអាហារមានសុវត្ថិភាពសម្បូរទៅដោយអាហារូបត្ថម្ភទុកបានយូរនិងជួយដល់ប្រជាជន កម្មវិធីនេះយើងបង្រៀនជាភាសាអង់គ្លេសយើងបានបង្កើតកម្មវិធីសិក្សាពិសេសមួយដោយសហការជាមួយនឹងសាកលវិទ្យាល័យអូស្ការនៅប្រទេសជប៉ុននិងសាកលវិទ្យាល័យជាដៃគូនៅប្រទេសសេកែយើងប្រើប្រាស់ការបង្រៀននិងរៀនបែបក្របខណ្ឌកម្មវិធីសិក្សាថ្មី ដោយរួមបញ្ចូលនៅជំនាញសហវត្តទីប្រទេសមួយយើងមានគ្រូឧទ្ទេសប្រកបទៅដោយបទពិសោធន៍ដោយទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យជាដៃគូលើជំនាញជាច្រើនប្រភេទហើយមុខព័ត៌មានសរុបនៅក្នុងការទំនាក់ទំនងមុខព័ត៌មានទីពិសោធន៍របស់យើងបានបំពាក់នៅម៉ាស៊ីនកម្រិតទីពិសោធន៍និងកម្រិតឧស្សាហកម្មដែលបានមកពីគម្រោងនៅក្នុងដែនប៉ាតម៉ង់នៅក្នុងទឹកប្រាក់រាប់លានដុល្លារបងអាមេរិកាបន្តការសិក្សានៅបរទេសអូនមិនរីករាយដែលបានរ
ក្នុងឆ្នាំទី1យើងនឹងបង្រៀនអំពីមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រដូចជាវិទ្យាគីមីវិទ្យាជីវវិទ្យាទឹកមន្តទំនិញនិងសង្កេតតាមនៃវិស្វកម្មចាប់ពីឆ្នាំទី2ឡើងទៅយើងនឹងផ្ដោតទៅលើជំនាញឯកទេសដូចជាវិទ្យាសាស្ត្របច្ចេកវិទ្យានិងវិស្វកម្មរួមមានលំដាប់នៃការផលិតនិងកែច្នៃវិស្វកម្មមេកានិកការវិភាគគុណភាពច្បាប់ស្តង់ដារការបង្កើតអាហារថ្មីនិងអាជីវកម្មដូចជា ក្រោយបញ្ចប់ពីកម្មវិធីនេះទៅប្អូនអាចជ្រើសរើសធ្វើការក្នុងទីផ្សារដែលប្អូនត្រូវផលិតនូវវិភាគលើអាហារជាច្រើនប្រភេទឬប្អូនអាចធ្វើការក្នុងរោងចក្រអាហារដោយគ្រប់គ្រងទៅលើផ្នែកផលិតកម្មត្រួតពិនិត្យគុណភាពនិងស្រាវជ្រាវនិងការបង្កើតថ្មីប្អូនក៏អាចបន្តការសិក្សាថ្នាក់អនុបណ្ឌិតនិងបណ្ឌិតនៅក្រៅប្រទេសដើម្បីក្លាយទៅជាគ្រូឧទ្ទេសឬក៏អ្នកស្រាវជ្រាវប្អូនក៏អាចចូលរួមបង្កើតច្បាប់គ្រប់គ្
ប្អូនអាចធ្វើការចុចឈ្មោះតាមរយៈការស្កែន QR code នេះហើយទំនាក់ទំនងយើងតាមអាសយដ្ឋាននិង Facebook page លើការ